សួស្តីអ្នកគ្នាបើសិនអ្នកគ្នាអត់ទាន់ចេះក្នុងការឆែកជំនាញកម្លាំងម៉ាស៊ីនរបស់ laptop របស់អ្នកគ្នាមែនអត់តើអ្នកគ្នាកុំភ្លេចមើលវីដេអូនេះដល់ចប់អ្នកគ្នានឹងចេះក្នុងការឆែកទៅលើកម្លាំងម៉ាស៊ីនទៅលើ CPU RAM hard disk ក៏ដូចជាប្រភេទ VGA ផងដែរ OK អញ្ចឹងដើម្បីយើងធ្វើបានអ្នកគ្នាទស្សនាវីដេអូនេះដល់ចប់ហើយអ្នកគ្នាកុំភ្លេចចុច like share ឬក៏ subscribe មួយដើម្បីទទួលបានវីដេអូនៅចំណេះដឹងផ្សេងៗទៀតទាក់ទងជំនាញ technology ថ្មីៗផងដែរ OK អញ្ចឹងយើងទៅទស្សនានៅវីដេអូទាំងអស់គ្នា OK អញ្ចឹងទៅលើជំរើសទី1សែនសំណែនាំអ្នកគ្នាទៅលើការឆែកជំនាញ CPU ក៏ដូចជា RAM ជាមួយនឹង hard disk ណាគ្នាអញ្ចឹងដើម្បីយើងឆែកដឹងបាទថ្ងៃនេះខ្ញុំមានច្រើនរបៀបមែនទែនអញ្ចឹងសម្រាប់របៀបទី1គឺចូលទៅកាន់រូបសញ្ញាពាក្យថា This PC នេះអ្នកគ្នាចុច mouse ស្ដាំហើយអ្នកគ្នាយកពាក្យថា Show more option ហើយបន្តមកអ្នកគ្នាយកពាក្យថា property បាទមកដល់ property នេះគឺវានឹង show បង្ហាញជាមួយនឹងប្រភេទជំនួសប្រភេទ desktop របស់យើងតែផ្ទាល់តែម្ដងអ្នកគ្នាអានេះគេវាថា device name បាទឈ្មោះប៉ុណ្ណេះហើយទៅលើអានេះគេហៅទៅលើ processor បាទទៅលើជំនាន់ទី11 Gen បាទ Intel Core i9 បាទ 1165H ហើយចំពោះ Hertz ទៅវាអាចរត់បានរហូតដល់2.61 GHz ចឹងទៅអ្នកគ្នាបាទទៅលើមួយទៀតទៅលើអានេះគឺទៅ RAM បាទទៅលើ RAM គឺគេដាក់ជាមួយនឹងវា 64G បាទស្មើ laptop របស់ខ្ញុំគឺ 64G បាទនេះជាមួយនឹង device ID វាមានច្រើនមាន product ID បាទអ្នកអ្នកអាចមើលបានហើយប្រភេទនេះ RAM ទៅលើ system 64 bit បាទអញ្ចឹងទៅលើផ្នែកខាងនេះគេដាក់ជាមួយនឹងពាក្យថា Windows 11 Pro បាទទៅលើ Windows 11 Pro ហើយ version ចុងក្រោយ 25H2 ហើយទៅលើការ update អីចឹងទៅអ្នកអ្នកអាចមើល detail តាមនឹងបន្ថែមទៀតបាទទៅលើចំណុចនេះគឺយើងឆែកបានតែបាទទៅលើឈ្មោះ processor នៃកម្លាំង CPU ហើយជាមួយនឹង RAM ទេហើយជាមួយនឹងប្រភេទជាប្រភេទ Windows តែប៉ុណ្ណោះ OK អញ្ចឹងបើសិនអ្នកគ្នាចង់ឆែកឲ្យកាន់តែច្បាស់ជាងនេះទៀតអ្នកគ្នាធ្វើការចុចជំនួសពាក្យ Control C ជំនួស Escape បាទនៅលើ keyboard របស់យើងហ្នឹងអ្នកគ្នាចុច Control C ជំនួស Escape មកហើយបន្តមកអ្នកគ្នាយកផ្នែកខាងក្រោមនេះបាទ performance អ្នកគ្នាចុចកន្លែង performance បាទមកដល់ត្រង់ចំណុចនេះគឺអ្នកគ្នានឹងឃើញពាក្យថា CPU CPU នេះវា detail មកច្បាស់ច្បាស់តែម្ដងទៅលើការឆែកទៅលើចំណុចទី2នេះអ្នកគ្នាគឺវាដាក់ជាមួយនឹងពាក្យថា Gen ជំនាន់ 11 TH បាទមានន័យថាម៉ាស៊ីនរបស់យើងប្រើទៅលើជំនាន់ទី11ហើយជំនឹង CPU រហូតដល់ Core i9 អីចឹងទៅបើសិនអ្នកគ្នា Core i5 Core i7 អីគឺវាសូបង្ហាញនៅកន្លែងហ្នឹងបាទទៅលើការរត់របស់គេ2.60 GHz ហើយកន្លែងនេះគឺវា detail ច្បាស់ទៀតអ្នកគ្នាគឺជំនួស processor គឺ16 processor បាទ8 core ម៉ាស៊ីននេះរត់បាន8 core ហើយជំនួស bit speed វាវាគឺ2.61 GHz ចឹងទៅហើយអ្នកគ្នាអាចមើល detail មួយចំនួនទៀតក្នុងការ run ទៅលើ CPU ហ្នឹងបាទហើយទៅលើចំណុចមួយទៀតគេដាក់ memory បាទ memory នេះគឺសូបង្ហាញជំនួសពាក្យថា 64G ដូចគ្នាបាទ RAM 64G ហើយកន្លែងនេះគឺវាសូបង្ហាញពីល្បឿននៃ RAM របស់យើងគឺរត់ទៅលើ3200បាទបើសិន laptop របស់គ្នារត់បានត្រឹមតា2000ឬក៏1000ជាងគឺវាសូបង្ហាញនៅត្រង់ចំណុចហ្នឹងអ្នកគ្នាអញ្ចឹងសម្រាប់ version បាទ DDR4 នេះគឺរត់បានត្រឹមតែ3200នេះទេគឺជាប្រភេទកម្លាំងម៉ាស៊ីនចុងក្រោយតែម្ដងហើយបើសិនអ្នកគ្នាប្រើចំនួន RAM ជាប្រភេទ DDR5 គឺល្បឿនវាលើនឹងចឹងទៀតទៅអ្នកគ្នាបាទកន្លែងនេះវាសូបង្ហាញពី RAM slot របស់យើងបាទអញ្ចឹង RAM slot របស់ខ្ញុំគឺខ្ញុំប្រើ2 slot បាទអញ្ចឹងវាដាក់សញ្ញាលេខ2នេះមានថា RAM របស់យើងប្រើ2 slot ហើយទៅលើ hard disk អ្នកគ្នាអញ្ចឹង hard disk របស់វាគេដាក់មកគឺគេដាក់ជំនួសពាក្យថា disk បាទក្នុង disk នេះគឺខ្ញុំប្រើជំនួស Samsung បាទ1 TB បើសិន laptop របស់គ្នា512ឬក៏256ឬក៏ 128G វានឹងសូបង្ហាញនៅត្រង់ចំណុចហ្នឹងដូចគ្នាហើយអ្នកគ្នាក៏អាចឆែកជំនួសប្រភេទល្បឿនរបស់វាបានផងដែរបែរនៅផ្នែកខាងក្រោមនេះតែគឺទៅលើការ run ទៅលើការ run កម្មវិធីហើយ detail ច្បាស់ច្បាស់តែម្ដងបាទសម្រាប់ការឆែកទៅលើនេះអ្នកគ្នាគេប្រើជំនួស SD ហើយទៅលើចំណុចមួយនេះទៅលើ Wi-Fi អញ្ចឹងអ្នកគ្នាក៏អាចឆែកទៅលើ Wi-Fi បានដឹងផងដែរបាទទៅលើ Wi-Fi គឺ Wi-Fi 6 AX 210បាទ160បាទគឺជាល្បឿនមួយចុងក្រោយហើយអ្នកគ្នាបើសិនឡើយបើ Wi-Fi មកគ្នាសូបង្ហាញអីគឺវានឹងសូឈ្មោះ device Wi-Fi អ្នកគ្នានៅត្រង់ចំណុចហ្នឹងដូចគ្នាបាទនេះ detail ច្បាស់ច្បាស់តែម្ដងមាន IP4 IP6 ផងដែរហើយទៅលើចំណុចមួយទៀតទៅលើ GPU GPU នេះមានន័យថា VGA ហ្នឹងហើយអ្នកគ្នាដែលប្រភេទ VGA ដាច់ណាគ្នាបើ laptop របស់គ្នា GPU មានតែមួយគឺ laptop របស់គ្នាជាប្រភេទម៉ាស៊ីន VGA ជាប់ បើ VGA ដាច់ដូចខ្ញុំចេះគឺវាសូ2អ្នកគ្នាមាន GPU 0និង GPU 1បាទមានន័យថា laptop របស់យើងប្រើទៅលើ VGA ដាច់1បាទជាទូទៅបើ VGA ជាប់គឺវាមានតែមួយទេគឺរបស់ Intel តែម្ដងហើយសម្រាប់របស់ Intel យើងមានតែមាន UHD graphic មាន Intel Iris ហើយជាដើមចឹងទៅប៉ុន្តែបើ VGA ដាច់វាមានច្រើនមាន AMD មាន Nvidia បាទមានទៅលើក្រុមហ៊ុនផ្សេងៗទៅតាម laptop របស់គ្នាបាទដោយសារ laptop នេះខ្ញុំប្រើជំនឹងប្រភេទ Nvidia RTX បាទ3080បាទអ្នកគ្នាអាចនៅកន្លែងហ្នឹងហើយកន្លែងនេះគឺជាប្រភេទដាច់ប្រមាណ G បើ laptop របស់ខ្ញុំមាន VGA ដាច់បើមិនមានដាច់ 2G 1G ឬក៏ 4G ឬក៏ 16G ចឹងទៅសម្រាប់របស់ខ្ញុំនេះគឺ VGA ដាច់រហូតដល់ 16G បាទហើយទៅលើអាផ្នែកខាងក្រោមនេះគឺ VGA វាសូចេញមកពី RAM ទេបាទមកពី RAM ខាងលើនេះណាអ្នកគ្នាអញ្ចឹងបើ RAM របស់យើងខ្ពស់វា support មកបានខ្ពស់ជាងជាងនឹងចឹងទៅបើ RAM របស់យើងពឹង 16G ទេវាបានត្រឹមតែ24អញ្ចឹងណាអ្នកគ្នាប៉ុន្តែអាដាច់នេះគឺតែដាច់បានគឺដាច់ប៉ុណ្្នឹងហើយហើយដាច់កាន់តែខ្ពស់ម៉ាស៊ីនយើងកាន់តែខ្លាំង OK បើសិនអ្នកនេះទៅទិញ laptop អីមើលកន្លែងហ្នឹងក៏បានដែរតែទៅលើ GPU ជាប់នេះគឺអត់មានអីទេបាទជាប្រភេទ GPU របស់ Intel ទេបាទបងបងទៅការងារក្នុង Office អីគឺយើងប្រើតាម VGA ចូលទៅប្រើមិនអស់ទេបើសិនមកបងទៅការខាងកាត់វីដេអូ design អីកម្រិតធ្ងន់ធ្ងរអីដល់ VGA ដាច់ទៅម៉ាស៊ីនយើងដើរ smooth ជាងនឹងជាងទៅ OK អាហ្នឹងទៅលើការឆែកចំនួន CPU memory ហើយចំនួន hard disk បាទចំនួន Wi-Fi ទៅលើ VGA បាទវីដេអូនេះបាទក៏ដល់ចិត្តដល់ទីបញ្ចប់ផងដែរហើយបើសិនណាគ្នាពេញចិត្តកុំភ្លេច like share មួយផងបាទអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេអ្នកគ្នាបើសិនអ្នកគ្នាមានបញ្ហាអីឬក៏ជួបបញ្ហាអីអាច comment ខាងក្រោមឬក៏អាច chat តាម Telegram របស់ខ្ញុំបានបាទសម្រាប់ link Telegram នៅខាងលើ description ផងដែរ OK អញ្ចឹងអរគុណអ្នកគ្នាកុំភ្លេច like share ហើយ subscribe មួយដើម្បីទទួលបានវីដេអូនៅចំណេះដឹងផ្សេងៗទៀត។